Indonesia ចកិច្ចព្រមព្រៀងទាំងនេះវាមួយទឹកចំនួន2រឿងពីក្រុមហ៊ុនបារាំងប៉ុន្តែមិនបានបញ្ជាក់ពីតម្លៃនៃកិច្ចព្រមព្រៀងនោះឡើយនេះតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃពុធទី3ខែមេសាឆ្នាំ2024 ក្រុមហ៊ុនផលិតនីវៀរបស់រដ្ឋាភិបាលបារាំង Navel Group បានប្រកាសឱ្យដឹងកាលពីថ្ងៃអង្គារសប្តាហ៍នេះថាខ្លួនទៅបតែបានចូលកិច្ចប្រំប្រែងមួយជាមួយកងតំបន់ជើងទឹកនៅប្រទេសឥណ្ឌូនេស៊ីស្ដីពីការទិញលក់នីវៀមួយទឹកស្កបផែនចំនួន2គ្រឿងប៉ុន្តែក្រុមហ៊ុនមិនបានបញ្ជាក់ details នៃកិច្ចប្រំប្រែងនោះឡើយនេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃពុធទី3ខែមេសាឆ្នាំ2024ក្រុមហ៊ុន Navel Group បាននិយាយក្នុងសេចក្តីថ្លែងការណ៍ថានីវៀមួយទឹកដែលមានប្រវែង72ម៉ែត្រពី នឹងត្រូវផលិតឡើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីផ្ទាល់នាវាមួយទឹកសកពែនដែរអាចផ្ទុកនាវកបាន31នាក់មានកម្លាំងបាញ់មីស៊ីលចំនួន6កណែងនឹងអាចផ្ទុកមីស៊ីលបានសរុប18គ្រាប់ហើយមានសមត្ថភាពធ្វើប្រតិបត្តិការនៅក្រោមទឹកដោយស្ way ប្រវត្តិបានរយៈពេល12ថ្ងៃប្រមាណឆ្នាំចុងក្រោយនេះឥណ្ឌូនេស៊ីក៏បានចកកិច្ចប្រំព្រៀងសិភាពវុឌ្ឍធំធំដីទីតជាមួយបੰដាក្រុមហ៊ុនរបស់បរាងផងដែរຕົວយ៉ាងកັບឆ្នាំ2022ប្រទេសអាស៊ានមួយនេះបានបញ្ជាក់តេញយន្តហោះចម្បាំង រ៉ាវ៉លផលិតដោយក្រុមហ៊ុនដាសូលចំនួន42គ្រឿងគោបិជាថាភៀបជាដៃគូផ្នែកការពិជាតិដែលកាន់តែទូលំទូលាយរវាងបារាំងនិងឥណ្ឌូនេស៊ីគឺជាផ្នែកនៃអ្វីដែលទីក្រុងប៉ារីសទទួលជាការឆ្លើយតបរបស់ខ្លួននៅក្នុងដំបន់ឥណ្ឌូប៉ាស៊ីហ្វិកចំពោះសម្ព័ន្ធភាពយុទ្ធសាស្ត្រថ្មីមួយរវាងសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងអូស្ត្រាលីហៅកាត់ EUKUS ដែលត្រូវបានបង្កើតឡើងកាលពីឆ្នាំ2021